អ្នកគ្រប់គ្រង ខ្ញុំឃើញបងរវល់ខ្លាំងណាស់តើមានអ្វីឲ្យអូនជួយទេ ការងារតូចតាចនេះគឺជាទិន្នន័យហិរញ្ញវត្ថុរបស់ក្រុមហ៊ុនរញ៉េញ៉ៃខ្លាំងណាស់ បងប្រហែលជាធ្វើមិនបានទេ ឲ្យស្លាប់ចុះអ្នកត្រួតពិនិត្យ បងមិនដឹងទេអ្វីដែលអូនចូលចិត្តបំផុតគឺការស្វែងរកសន្តិភាពនៅក្នុងភាពវឹកវររៀបចំនិងពិនិត្យទិន្នន័យគឺបែបនេះឯងងាយស្រួលខ្លាំងណាស់ ស៊ីលខ្ញុំនេះ ចូលចិត្តផ្ដល់ឱកាសឲ្យបុគ្គលិកថ្មីបំផុត អរគុណលោក ប្រយ័ត្នប្រយែងផងលឺថាបុគ្គលិកថ្មីម្នាក់នេះបានចូលធ្វើការនៅក្រុមហ៊ុននេះកាលពី1ខែមុនធ្វើការដោយមិនត្អូញត្អែរប្រឹងស្និទ្ធស្នាលជាមួយមនុស្សក្នុងផ្នែកភ្លាមនោះក៏ចាប់ផ្ដើមស៊ើបសួរគ្រប់យ៉ាង ចាស់លោក គេចង់រកចន្លោះប្រហោងរបស់យើងការប្រជុំម្ចាស់ភាគហ៊ុនចិត្តកុំឲ្យមានរឿងនៅពេលនេះ មានបញ្ហាកុំបារម្ភអីលោកខ្ញុំនឹងរកវិធីដើម្បីគ្រប់គ្រងគេ គ្រាន់តែគ្រប់គ្រងគឺមិនគ្រប់គ្រាន់ទេត្រូវរកហេតុផលដើម្បីឲ្យគេចេញទៅគម្រោងនេះមានភាពបន្ទាន់និងសំខាន់ណាស់អ្នកត្រូវតែរាយការណ៍នៅពេលប្រជុំម្ចាស់ភាគហ៊ុន ប៉ុន្តែនេះជារបាយការណ៍គម្រោងរបស់ក្រុមទាំងមូលឲ្យខ្ញុំធ្វើម្នាក់ឯងគឺមិនអាចទៅ មិន រួច អាច ទេ ទៅរួចក៏ត្រូវតែធ្វើបើមិនចង់ធ្វើខ្ញុំនឹងបណ្ដេញអ្នកចេញ អ្នកព្យាយាមដកហូតតួនាទីខ្ញុំប៉ុន្តែខ្ញុំនៅតែអាចរកការរៀបចំបណ្ដាញផ្ទៃក្នុងដើម្បីខ្ញុំនឹងប្រើពេចអាក្រក់របស់ខ្ញុំខ្ញុំប្រើកុំព្យូទ័ររបស់ខ្ញុំប្រកាសជាមិនខូចខាតមែនទេ ថ្ងៃនេះគឺជាការប្រជុំម្ចាស់ភាគហ៊ុនរបស់ក្រុមហ៊ុនរបាយការណ៍ហិរញ្ញវត្ថុត្រីមាសចុងក្រោយនឹងត្រូវធ្វើបទបង្ហាញដោយស៊ូម៉ាន បើត្រូវតែរាយការណ៍នោះយើងនឹងរាយការណ៍រឿងដែលគួរឲ្យចាប់អារម្មណ៍ឧទាហរណ៍ថ្នាក់ដឹកនាំក្រុមហ៊ុនបានប្រើប្រាស់អំណាចខុសច្បាប់លួចបន្លំមូលនិធិក្រុមហ៊ុនសូមមើលទាំងអស់គ្នាមិនមែននេះទេខ្ញុំ ស៊ូម៉ាននេះជារបាយការណ៍របស់អ្នកតើអ្នកណាជាអ្នកជ្រើសរើសបុគ្គលិកនេះហ៊ានធ្វើឲ្យមានការរំខានដល់កិច្ចប្រជុំ ចាស់សពិតមែនហើយក្រុមហ្វូអាចចូលទៅលេងបានដែរឬទេ និយាយតាមត្រង់ទៅស៊ូម៉ាន់គឺជាភរិយារបស់យ៉ាងគឺជានាយកប្រតិបត្តិរបស់ក្រុមហ្វូ តើភរិយារបស់នាយកប្រតិបត្តិអាចមកលេងជាមួយពួកយើងបានតាម បា ចិត្ត ឆេ ដែរ និយាយ ទេ ត្រូវទោះបីជាអ្នកជាភរិយារបស់នាយកប្រតិបត្តិក៏ដោយយើងនៅតែត្រូវគោរពតាមបទបញ្ជារបស់ក្រុមហ៊ុនស៊ូម៉ាន់តើអ្នកខ្ជិលហើយដេកលក់ពេលកំពុងធ្វើការមែនទេសូម្បីតែរបាយការណ៍ក៏មិនត្រឹមត្រូវដែរឥឡូវនេះអ្នកហ៊ានលេងសើចជាមួយអ្នកកាន់ភាគហ៊ុនមែនទេ តើខ្ញុំដេកលក់ពេលកំពុងធ្វើការតាំងពីពេលណាទៅយប់មិញខ្ញុំត្រឡប់មកផ្ទះយឺតកុំមកប៉ះខ្ញុំគួរឲ្យអាណិតខ្ញុំយ៉ានយីនឹងរៀបចំការងារបន្ថែមឲ្យអ្នកអ្នក លោកយ៉ានកិច្ចប្រជុំអ្នកកាន់ភាគហ៊ុនបានចាប់ផ្ដើមមើលទៅឯកោណាស៊ូអ៊ូអ្នកបានលួច flash drive របស់ខ្ញុំហើយថែមទាំងបដូរទិន្នន័យទៀតអ្នកគ្មានភស្តុតាងទេកុំនិយាយផ្ដេសផ្ដាស តើអ្នកហ៊ានធ្វើបែបនេះមែនទេធ្វើជាភរិយារបស់នាយកប្រតិបត្តិហើយឥឡូវនេះអ្នកកំពុងតែធ្វើបាបខ្ញុំកុំឲ្យ